Bánh việc xua bạn bằng bồn học nê và chịp xe bồn bồn ra xa nó xa tí đập án bát chú khní xa chịp thầm tiết hái nó có năng video mê riêng mà phây bay bạn unit 23 lesson 1បាទអញ្ចឹងយើងចូលទៅក្នុងវីដេអូមេរៀនទាំងអស់គ្នាតែម្ដងទៅបាទបាទនេះគឺលោក Yamamoto បងប្អូនស្គាល់ហើយមុននឹងយើងមើលពាក្យបាយយើងមើលរូបភាពបន្តិចសិនណាបងប្អូនបាទនេះគឺលោក Yamamoto ហើយនេះគឺជាកូនប្រុសរបស់គាត់ Frank អានេះJim នេះតា Jim បងប្អូនចំណាំបានទេបាទហើយនេះគឺជា Fear ភាសាយើងហៅ Fear នេះគឺអាចហៅម្យ៉ាងទៀតថាផ្សារណាត់ពិភពលោកឬក៏កលែងគេតាំងពីពើពិភពលោកណា Fear បាទការតាំងពើពិភពលោកនេះបាទនេះរូបភាពគេបាទអញ្ចឹងទៅយើងមើលពាក្យពិបាកនៅក្នុងការសន្ទនាយើងមានពាក្យណាពិបាកបងប្អូន Saturday ចេះបងប្អូន take care of នេះប្រែថាថែរក្សាមើលថែទាំណាបាទនេះពាក្យ crowd នេះប្រែថាហ្វូងមនុស្សបងប្អូនណាបាទវាជានាមតែបើវាជាគុណនាមគេប្រើ ed មកដាក់ crowded បាទគឺ បាទ early តែប្រែថាពេលព្រឹកមិនមែនប្រែថាលឿនទេតែនេះបាទ early ពាក្យវាលឿនប៉ុន្តែកន្លែងនេះយើងនិយាយថាពេលព្រឹកព្រលឹមweekday បាទ weekday គឺថ្ងៃធ្វើការហ្នឹងពីច័ន្ទដល់ศุកร์បាទគេហៅ weekday ដល់សៅរ៍អាទិត្យគេហៅ weekend ណាបងប្អូនបាទថ្ងៃធ្វើការ weekday បាទ vacation បាទ vacation នេះប្រែថាការឈប់សម្រាកឬក៏វិស្មកាលណាបាទ vacation បាទ enjoy គឺយើងចេះហើយ enjoy people from around the world lucky គឺចេះហើយបាទសំណាងហ្នឹង corner បាទ corner នេះប្រែថាជ្រុងកាច់ជ្រុងអីចឹងណាបាទបាទអញ្ចឹងពាក្យពិបាកនៅក្នុងមេរៀនយើងអត់មានច្រើនទេបាទមានតិចទេអញ្ចឹងទេយើងអានទាំងអស់គ្នាតែម្ដងទៅបងប្អូនបាទ Unit 23 Would you like to go to the fair Frank Yamamoto នេះគឺកូនគាត់ណា Frank បាទ Father Yes Wouldn't you like to take a walk to the fair today? It's Saturday. I have to be in the store. I'm sure Jim can take care of the store. I don't like crowds. I know, Father, but it's early. There won't be many people there at this hour. I'd rather go on a weekday. Saturday is our busy day in the store. Take a one-day vacation. I'm sure you'll enjoy it. I don't know, Frank. People come from around the world to see the fair. You're lucky you live right around the corner. បាទអញ្ចឹងបងប្អូនខ្ញុំសូមបញ្យល់កន្លែងទៅនេះបន្តិចបងប្អូនណាពីone នេះមកពី will not បាទទម្រង់ខ្លីរបស់ will not គេប្រើ one ណាបងប្អូនបាទ wouldn't មកពី would not បាទកន្លែងទៅនេះណាបាទ wouldn't បាទ wouldn't មកពី would not បាទ one នេះមកពី will not ណាបងប្អូននេះនេះមកពី I would rather ណាបាទទម្រង់ខ្លីគេ I'd rather បាទអញ្ចឹងមកពី I would rather ណាបាទបាទអញ្ចឹងយើងត្រៀមប្រែតែម្ដងទៅបាទអានរួចហើយពាក្យពិបាកក៏អត់មានច្រើនដែរនៅក្នុងហ្នឹងបាទអញ្ចឹងចំណងជើងគេចំណងជើងមេរៀនទី23គឺ Would you like to go to the fair បាទ Would you like to go to the fair ចឹងយើងប្រែថាតើអ្នកចង់ទៅការតាំងពិភពលោកទេអញ្ចឹង Frank Yamamoto គាត់ថា Father ប៉ា Yes ហាអីគេអញ្ចឹងណាមនុស្សចាស់ឆ្លើយទៅយើងគាត់មិនដែលឆ្លើយថាបាបទេណាហាអីគេអីអញ្ចឹងណាបាទ Wouldn't you like to take a walk to the fair today ថាប៉ាមិនចង់ទៅដើរលេង
ការតាំងពីពើភពលោកទេថ្ងៃនេះកន្លែងតាំងពីពើទេថ្ងៃនេះ It said today I have to be in the store ថាវាជាថ្ងៃសៅរ៍អញ្ចឹងប៉ាចង់ប៉ាត្រូវទៅនៅក្នុងហាងណាព្រោះថ្ងៃសៅរ៍មនុស្សវាច្រើនគាត់លក់ដាច់ I have to នេះប្រែថាត្រូវតែណាបងប្អូន have to I have to be in the store ថាប៉ាត្រូវទៅនៅក្នុងហាង I'm sure Jim can take care of the store ថាខ្ញុំប្រកាសថា Jim អាចមើលថែហាងនឹងបានអាចមើលការខុសត្រូវហាងនឹងបានតើប៉ា I don't like crowds ថាប៉ាមិនចូលចិត្តភាពអ៊ូអរទេ I know father but it's early ខ្ញុំក៏ដឹងដែរប៉ាប៉ុន្តែវាពេលព្រឹកតើវាព្រឹកព្រលឹមអញ្ចឹងណាបាទវាព្រឹកព្រលឹម There won't be many people there at this hour ថាវាគ្មានមនុស្សច្រើនទេនៅទីនោះនៅពេលនេះម៉ោងនេះណាបាទ I rather go on a weekday Saturday is our busy day in the store ថាប៉ាចង់ទៅនៅថ្ងៃធ្វើការវិញប៉ាចង់ទៅនៅថ្ងៃធ្វើការវិញថ្ងៃសៅរ៍គឺជាថ្ងៃដែលរវល់របស់ពួកយើងណានៅក្នុងហាងនឹងនិយាយថាថ្ងៃសៅរ៍គឺពួកយើងរវល់ណាស់ចឹងនិយាយចេះណាបាទព្រោះគាត់លក់ដាច់មនុស្សវាច្រើនបាទណា Take a one day vacation I'm sure you'll enjoy it ថាប៉ាឈប់មួយថ្ងៃទៅខ្ញុំជឿជាក់ថាប៉ានឹងរីករាយណានឹងសប្បាយចិត្ត Take a one day vacation មានន័យថាយើងឈប់សម្រាកមួយថ្ងៃណាបងប្អូនបាទប៉ាឈប់សម្រាកមួយថ្ងៃទៅខ្ញុំជឿជាក់ថាប៉ានឹងរីករាយនឹងសប្បាយចិត្ត I don't know Frank ថាអូយប៉ាមិនដឹងទេ Frank អើយអត់ដឹងទេចឹងនិយាយណា People come from around the world to see the fair You're lucky You live right around the corner គឺថាមនុស្សមកជុំវិញពិភពលោកចង់ឃើញការតាំងពិភពពិភពលោកប៉ាសំណាងហើយដែលប៉ารស់នៅជិតនឹងនោះ You live right around the corner ចង់និយាយថាយើងរស់នៅជិតនឹងណាបងប្អូនបាទនៅកាច់ជ្រុងនឹងឬក៏អីណាពាក្យ corner ប្រែថាជ្រុងបាទបានចឹងការប្រែមានតែប៉ុណ្្នឹងឯងបងប្អូនអាចប្រែទាន់ទេបាទដូចខ្ញុំបានជំរាបប្រាប់រាល់វីដេអូហើយថាបងប្អូនមានចម្ងល់ឆ្ងល់កន្លែងណាប្រែមិនទាន់កន្លែងណាឬក៏យ៉ាងម៉េចឲ្យតែថាមានចម្ងល់ចង់សួរណាបងប្អូនបាទបងប្អូនអាច comment ខាងក្រោមវីដេអូនេះមកព្រោះការរៀនតាមវីដេអូគឺយើងមិនអាចឆ្លើយឆ្លងគ្នានិយាយសួរសំណួរអីដេញដោលគ្នាបានទេបាទគឺតាមរយៈការ comment បាទបងប្អូនមានចម្ងល់បងប្អូន comment សួរមកណាក្រោមវីដេអូនឹងមកបាទខ្ញុំរីករាយនឹងទទួលឆ្លើយតបទៅបងប្អូនវិញទៅតាមលទ្ធភាពដែលខ្ញុំអាចធ្វើទៅបានណាបងប្អូនបាទអរគុណបាទសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះខ្ញុំបាទ Sitha សូមអរគុណសូមជម្រាបលាបាទ